ខាធុធាននេះគឺជាខ្សែអត់សម្លេងប្រធัวកូនមេឪពុកខ្សែលេខ4ចំហៀងទី2កូនមេឪពុកមេដាបិតាគឺជាព្រះព្រំប្រចាំផ្ទះរបស់កូនមេដាបិតាគឺជាព្រំដែលមានមុខ4ពិតពិតព្រោះមេដាបិតាមានព្រះមហិហេរធัว4យ៉ាងគឺមេត្តាករុណាមុទិតានិងឧបេក្ខាមេដាបិតាប្រាថ្នាឲ្យកូនមានសេចក្តីសុខតើបហាមកូនមិនឲ្យធ្វើអំពើបាបដែលជាអំពើខុសទាំងច្បាប់ខុសទាំងសីលធម៌ព្រោះថាបើកូនប្រព្រឹត្តធ្វើនៅអំពើបាបអាក្រក់ផ្សេងផ្សេងហើយកូនរមែងទៅជាមនុស្សថោកទាបទៅជាអ្នកទោសទៅជាមនុស្សដែលសង្គមស្អប់ខ្ពើមមេដាបិតាមិនប្រាថ្នាឲ្យកូនរបស់ខ្លួនคลายទៅជាបែបនឹងឡើយមេដាបិតាខ្លោចផ្សាក្នុងចិត្តណាស់កាលបើកូនរបស់ខ្លួនត្រូវគេចាប់យកទៅធ្វើទារុណកម្មព្រោះហេតុដូច្នោះទើបមេដាបិតាខំប្រឹងទូលមានកូនមិនឲ្យកូនធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងដែលជាអំពើបាបឡើយមេដាបិតាប្រាថ្នាឲ្យកូនមានសេចក្តីសុខទើបដាស់តឿនកូនឲ្យប្រព្រឹត្តធ្វើនៅអំពើល្អកាលណាកូនប្រព្រឹត្តល្អហើយអ្នកផងទាំងពួងក៏ចូលចិត្តស្រឡាញ់រាប់អានពោលសរសើរមេដាបិតាសប្បាយចិត្តណាស់កាលបើមានអ្នកដតីសរសើរកូនរបស់ខ្លួនយ៉ាងទៀតមេដាបិតារំលែងហួងហែងអនាគតរបស់កូនប្រាថ្នាឲ្យកូនបានទៅកាន់សុគតិភពដោយការប្រព្រឹត្តនៅសុចរិតកម្មរបស់កូនខ្លួនឯងផ្ទាល់ប្រហែលដូច្នេះទើបមេដាបិតាខំប្រឹងអប់រំទូមាននិងដឹកនាំកូនឲ្យធ្វើនៅបន់បំពេញកុសលផ្សេងផ្សេងមេដាបិតាប្រាថ្នាឲ្យកូនមាននៅសេចក្តីសុខដោយបានដឹងខ្លួនច្បាស់ថាខ្លួនជាមេដាបិតាមិនអាចនៅគ្រប់គ្រងកូនប្រុសស្រីបានរហូតឡើយប្រហែលដូច្នេះហើយត្រូវឲ្យកូនសិក្សារៀនសូត្រស្វែងរកចំណេះដឹងមកដាក់ខ្លួនឲ្យកូនមានវិជ្ជាក្នុងខ្លួនមានខ្លួនឯងជាទីពឹងតទៅជាធម្មតាមេដាបិតាដែលមានកូនល្ងង់វាលំបាកក្រៃលែងជាងមានរោគក្នុងខ្លួនឯងទៅទៀតដូច្នេះជាចាំបាច់បំផុតមេដាបិតាត្រូវតែឲ្យកូនចូលសាលាបានសិក្សារៀនសូត្រមនុស្សយើងមិនអាចកសាងខ្លួនបានឡើយបើជាមនុស្សល្ងង់មិនមាននៅចំណេះវិជ្ជាទេនោះមនុស្សល្អហើយចេះតែល្អតទៅដោយអាស្រ័យហេតុ2យ៉ាងគឺ1ស្វែងរកវិជ្ជាមកដាក់ខ្លួនព្រមទាំងបានចេះដឹងអំពីហេតុនៃសេចក្តីវិនិច្ឆ័យនិងហេតុនៃសេចក្តីចម្រើនទៀតផង2បដិបត្តិជាប្រចាំតើគឺការប្រព្រឹត្តតាមការដែលខ្លួនបានចេះដឹងនោះដោយសេចក្តីមិនប្រមាទកូនមេឪពុកមិនត្រូវខឹងក្រោធនឹងពាក្យដាស់តឿនក្រើនរំលឹករបស់មេដាបិតាឡើយកូនត្រូវយល់ថាមេដាបិតាមិនអាចចេះតែស្រឡាញ់កូនហើយបណ្ដោយឲ្យកូនដើរក្នុងផ្លូវនៃសេចក្តីវិនិច្ឆ័យនោះឡើយសេចក្តីស្រឡាញ់កូនវាអាចជាអាវុធមុខទីបើស្រឡាញ់ដោយខ្វះបញ្ញាពោលគឺខ្វះការគ្រប់គ្រងកូនឲ្យបានដិតដល់និងការដែលចេះតែបណ្ដែតបណ្ដោយទៅតាមចំណង់របស់កូនសេចក្តីស្រឡាញ់បែបនេះវាជាការប្រហារនៅសេចក្តីសុខរបស់កូនផងនៅសេចក្តីសុខរបស់ខ្លួនឯងផងប្រហែលដូច្នេះហើយទើបព្រះមហិហេរធัวរបស់មេដាបិតា
ដែលមានទៅលើបុត្រធីតាគឺត្រូវឲ្យគ្រប់4មេត្តាបិតាមិនត្រូវមានត្រឹមតែមេត្តាករុណានិងមុទិតានោះទេត្រូវចេះមានឧបេក្ខាផងឧបេក្ខាដែលមានដោយត្រឹមត្រូវទៅបាននោះលុត្រាតែមេត្តាបិតាមានបញ្ញាយល់ត្រូវនៅក្នុងច្បាប់របស់ធម្មជាតិជីវិតសត្វលោកទាំងអស់គឺជាធម្មៈបានដល់ធัวដែលប្រព្រឹត្តទៅតាមហេតុដូច្នេះកូនប្រុសស្រីមិនអាចចម្រាច់បាននៅអ្វីៗគ្រប់យ៉ាងទៅតាមការប្រាថ្នារបស់ខ្លួនឯងឡើយមេត្តាបិតាក៏មិនអាចឲ្យចម្រាច់បានគ្រប់យ៉ាងដែរសរុបសេចក្តីមកគឺថាកូនប្រុសស្រីមិនមែនរស់នៅតែជាមួយមេត្តាបិតានោះទេគឺរស់នៅជាមួយច្បាប់ផងទាំងច្បាប់របស់សង្គមទាំងច្បាប់របស់ធម្មជាតិត្រង់ចំណុចនេះឯងហើយដែលថាមេត្តាបិតាមិនអាចមានតែមេត្តាករុណានិងមុទិតាបាននោះប្រកូនប្រុសស្រីមិនមែនរស់នៅតែជាមួយខ្លួនដែលជាមេត្តាបិតាឡើយឧបេក្ខារបស់មេត្តាបិតាដែលជាឧបេក្ខាព្រះមវិហារមិនមែនបានសេចក្តីថាមិនរវល់មិនខ្វល់ធ្វើប្រងើយប្រងើយដោយឥតយកចិត្តទុកដាក់នោះឡើយការប្រងើយរបៀបនេះគឺជាឧបេក្ខាក្នុងសេចក្តីល្ងង់ទៅវិញទេឧបេក្ខាព្រះមវិហារជាគុណដ៏ក្រៃលែងជាធម្មតាមុខព្រំទាំង4មិនមែនល្អតែ3ឯមុខមួយទៀតអាក្រក់នោះឡើយឧបេក្ខាព្រះមវិហារមិនមែនជាទូឧបេក្ខាវេទនាទេអង្គធัวគឺតត្រមច្ឆតតាចេតសិកជាសោតនៈធัวមួយដែលល្អជានិច្ចមេដាបេដាដែលមានឧបេក្ខាព្រះមវិហាររមែងតែងតែសម្លឹងមើលជីវិតរបស់កូនដោយការចេះដឹងក្នុងហេតុផលនៃជីវិតហើយតែងតែអប់រំកូនឲ្យចេះរស់នៅជាមួយនឹងច្បាប់បង្ហាត់បង្រៀនកូនឲ្យចេះមានខ្លួនជាទីពឹងប្រាប់កូនពីហេតុនៃសេចក្តីវិនាសនិងហេតុនៃសេចក្តីចម្រើនព្រះមវិហារធัว4ត្រូវចែកជា2ចំណែកគឺមេត្តាករុណានិងមុទិតាជាចំណែកមួយឯឧបេក្ខាជាចំណែកមួយទៀតចំណែកមួយខាងដើមគឺបានចិញ្ចឹមកូនឲ្យរស់ឲ្យការកក់ក្តៅដល់កូនគ្រប់គ្រាគ្រប់ពេលវេលាឯចំណែកមួយទៀតគឺឧបេក្ខាជាការសម្លឹងមើលដំណើរជីវិតរបស់កូនហើយញ៉ាំងឲ្យកូនចេះរស់នៅដោយខ្លួនឯងធัวទាំង2ចំណែកនេះมันអាចបែកគ្នាឬថាមានត្រឹមតែមួយចំណែកបានឡើយព្រោះថាបើមានតែឧបេក្ខាព្រះមវិហារកូនរមែងកំសត់រងាតែតោលប៉ុន្តែបើមានតែមេត្តាករុណានិងមុទិតាកូនប្រកបជាមិនចេះក្រោកឈរដោយខ្លួនឯងឡើយពោលគឺត្រូវខ្វះសមត្ថភាពដើម្បីជាទីពឹងឲ្យដល់ខ្លួនឯងคลายទៅជាមនុស្សពិការទាំងដែលមានអវយវៈគ្រប់គ្រាន់ឬคลายទៅជាជនទុច្ចរិតមេត្តាបិតាជាប្រព្រំរបស់កូនដោយព្រះមវិហារធัว4យ៉ាងគឺមានទាំងចំណែកស្រឡាញ់ដោយមេត្តាមានទាំងចំណែកទីពឹងឲ្យកូនប្រាសិចៈទុកដោយករុណាមានទាំងចំណែកចិត្តទន់ខ្លួនតោទន់ជាមួយកូនដោយមុទិតានិងមាននៅចំណែកបណ្ដោះបណ្ដាលបង្វឹកបង្ហាត់ឲ្យកូនចេះរស់នៅក្នុងលោកបានដោយខ្លួនឯងគឺឧបេក្ខាព្រះមវិហារជាគម្រប4ព្រះមវិហារ4យ៉ាងមេត្តាប្រែថាការរាប់អានដូចមិត្តកល្យានបានសង្គ្រោះជួយផ្ដល់ប្រយោជន៍ឲ្យបានរស់សង្គ្រោះឲ្យសុខគ្រប់គ្រប់គ្នាករណាប្រែថាការអាណិតមានចិត្តចង់ជួយជន់កំព្រាឲ្យមានទីពឹងបានសុខជា
មនុស្សសត្វគ្រប់គ្នាផុតទុក្ខាមុទិតាប្រែថាការទន់តាមចិត្តឥតដិតដាមដោយអ៊ីសាត្រេកអរទន់ខ្លួនស្រស់ភក្ត្រាចិន្តាបរិសុទ្ធផុតជាបាទឧបេក្ខាប្រែថាការសម្លឹងមិនធូរមិនតឹងប្រឹងសង្វាតឲ្យត្រង់តាមច្បាប់តាមក្បួនខ្នាតចិត្តស្អាតត្រឹមត្រូវតាមហេតុផលមេត្តាបិតាសង្គ្រោះកូនដោយធัว5យ៉ាងមេត្តាបិតាជាគ្រូដើមជាគ្រូដ៏ឆ្នើមក្នុងលោកកាម្យ៉ាងទៀតគឺពិតជាទេវតាព្រះពុទ្ធត្រាស់ថាជាព្រំផងមេត្តាបិតាគឺជាព្រះរស់នៅក្នុងផ្ទះដ៏ច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អមាត់មងចំឡងបាត់ងារឲ្យដល់ត្រើយសង្គ្រោះទី1ដោយការខាត់មិនឲ្យកូនផ្លាត់ធ្វើបាបឡើយឃើញកូនធ្វើខុសអត់កន្តើយហាមហើយហាមទៀតឆ្លៀតតាមខ្លំកំណើតជាមនុស្សថ្លៃពេកទុនកូនត្រូវអត់ធន់ឲ្យបានសមកុំឲ្យចំណងវាបង្ខំចូលច្រំធ្លាក់ជ្រោះរស់អសោយសង្គ្រោះទី2ដោយការនាំខ្សែផ្សំសន្សំគុណប្រយោជន៍រស់នៅជាមនុស្សកុំជាខ្មោចយ៉ាងហោចត្រូវឲ្យមានសីល5ម៉ែឪបំពាក់អលង្ការគឺធ្វើទេសនាជាប្រចាំកូនត្រូវស្រឡាញ់កល្យាណកម្មគុណកប់ត្រូវចាំកុំបំភ្លេចសង្គ្រោះទី3គឺឲ្យរៀនអុជទៀនវិជ្ជាភ្លឺរំលេចសម្បត្តិចំណេះថ្លៃជាងពេជ្រដាច់ខាតត្រូវកិច្ចពីគ្រឿងញៀនថ្នាំញៀនបំផ្លាញនៅស្មារតីញៀនលបែងអប្រិយនាំខូចរៀនញៀនស្រាញៀនស្រីរោគបៀតបៀនបើញៀននឹងរៀនសូរិយារះសង្គ្រោះទី4គឺរៀបការក្នុងរឿងប្រាថ្នាគ្រប់គ្រងផ្ទះមិនត្រូវបង្ខំចង់យកឈ្នះមានអ្នកនាំខូចប្រយោជន៍ធំស្នេហាជាភ្នូកប់ប្រលឹងរឿងនឹងត្រូវដឹងឲ្យគ្រប់មុំកំអាងថានាលធំជាងនំមានរឿងទេវទុំគំរូស្រាប់សង្គ្រោះទី5គឺចែកទ្រព្យតាមកាលគួរកប់ជាប់ជាច្បាប់មរតកជាទ្រព្យនៃអ្នកស្លាប់មិនត្រូវប្រញាប់ឲ្យដាច់ឡើយឲ្យតិចឲ្យច្រើនជាប្រចាំរាល់ថ្ងៃខែឆ្នាំឲ្យណាស់ហើយចំណែកសម្បត្តិនាំដល់ត្រើយដូចបានពោលហើយគឺអវាទសង្គ្រោះ5យ៉ាងគឺជាគុណជាទុនជីវិតតាមក្បួនខ្នាតម៉ែឪជាព្រះអ្នកនាំអាចកូនកុំប្រមាទតទៅហោអញ្ចឹងប៉ុន្តែឥឡូវយើងពិចារណាខ្លួនយើងជាកូនណាស់និងដែលយើងបានមកជាមនុស្សល្អប៉ុណ្ណឹងតែម៉ែឪយើងនឹងមានចោលយើងទេបើចោលយើងយើងមិនបានរស់មកធំប៉ុណ្ណឹងទេហើយដែលកើតមកហ្នឹងមេត្តាបិតាទទួលស្គាល់យើងចិញ្ចឹមយើងទុកឲ្យបាននៅរស់មកហ្នឹងហើយដែលចាប់ចែងឲ្យយើងចូលសាលារៀនឲ្យយើងបានចេះដឹងហើយប្រឹងប្រែងដូចសម្ដែងទីឋានដើមមកជាអាចារ្យផងជាទេវតាផងមកហ្នឹងអញ្ចឹងតើអ្នកណាជាព្រំលើយើងដោយមេត្តាដោយករុណាដោយមុទិតាដោយឧបេក្ខាទាំងហ្នឹងមុខទាំង4ហ្នឹងសត្វតែល្អណាមេត្តាគឺការរាប់អានករណាគឺថាធ្វើជាទីពឹងឲ្យយើងជាកូនដែលយើងមានសេចក្តីទុកប្រសិយៈទីពឹងនឹងមុទិតាចិត្តទន់តោទាន
ទន់តោឲ្យអភ័យយើងជានិច្ចទោះយើងព្រឹកខុសស្គមស្គងអីដឹងយ៉ាងណាឲ្យអភ័យហើយនឹងទូមានព្រៀនបដៅទៅឧបេក្ខាឧបេក្ខាហ្នឹងដែលប្រែថាអាចជាកដាលឬបងើយអីហ្នឹងក៏ត្រូវហើយប៉ុន្តែយើងត្រូវសិក្សាបន្តទៅទៀតមិនមែនបងើយហីទៅដោយមិនយកចិត្តទុកដាក់ទេឧបេក្ខាហ្នឹងមានគុណដល់ក្រៃលែងតែប៉ុន្តែបើយើងប្រែមិនបានដិតដល់ទេអាហ្នឹងក៏ទៅជាមិនសូវឃើញថាគុណក្នុងឧបេក្ខាព្រះមវិហារហ្នឹងប្រមាណទេហ្នឹងតាមពិតឧបេក្ខានេះឧបៈហើយនឹងអិក្ខៈប្រែថាជាការចូលទៅសម្លឹងណែទៅគឺមេដាវេដានឹងមានបញ្ញាសិក្សាចេះដឹងក្នុងច្បាប់ធម្មជាតិយល់ទៅនៅក្នុងហេតុផលច្បាស់លាស់ម្ល៉េះហើយក៏បានឃើញថាកូនប្រុសស្រីនឹងមិនមែនរស់នៅតែជាមួយម៉ែឪដែលត្រូវមានមេត្តាករុណាមុទិតានឹងប៉ុណ្ណឹងទេកូនប្រុសស្រីត្រូវរស់នៅជាមួយនឹងច្បាប់សង្គមក្តីច្បាប់របស់ធម្មជាតិក្តីតាមសេចក្តីពិតអញ្ចឹងម៉ែឪនឹងឯងត្រូវតែគ្រប់គ្រងរសារឲ្យកូនប្រុសស្រីនឹងឯងស្វែងរកចំណេះដឹងហើយបាននៅទីពឹងជួយខ្លួនឯងគឺបង្ហាត់បង្រៀនឲ្យកូននឹងឯងមានខ្លួនឯងជាទីពឹងចេះរស់ដោយខ្លួនឯងអាហ្នឹងឯគុណរបស់ឧបេក្ខាព្រះមវិហារណាទេម៉ែឪបានដឹងច្បាស់ណាស់មិនមែនកូនប្រុសស្រីនឹងនៅជាមួយខ្លួនឯងរហូតទេអញ្ចឹងត្រូវតែឲ្យកូននឹងមានការចេះដឹងមានវិជ្ជាសិលសាស្ត្រផ្លូវលោកផ្លូវធម៌អីហ្នឹងយ៉ាងណាអញ្ចឹងគឺឲ្យកូនប្រុសស្រីនឹងឯងស្វែងរកនៅទីពឹងដើម្បីជួយខ្លួនឯងប្រព្រឹត្តទៅតាមខែផលតាមច្បាប់របស់សង្គមតាមច្បាប់របស់ធម្មជាតិច្បាប់កម្មផលអាហ្នឹងឯងម៉ែឪនឹងមានឧបេក្ខាប្រែមកថាសម្លឹងទេឧបេក្ខានឹងសម្លឹងសម្លឹងទៅក្នុងរឿងទឹកនៃជីវិតរបស់កូនសម្លឹងក្នុងសង្ខារធម៌ទាំងឡាយដែលវាប្រព្រឹត្តទៅតាមហេតុហ្នឹងក៏ចាត់ចែងគ្រប់គ្រងឲ្យកូននឹងឯងប្រព្រឹត្តទៅសមរម្យទៅតាមហេតុផលនៃជីវិតនោះហ្នឹងឧបេក្ខាអញ្ចឹងណាម៉ែឪហ្នឹងគឺត្រូវមានមេត្តាករុណាមុទិតាហ្នឹងជាចំណែកមួយមានឧបេក្ខាជាចំណែកមួយបើមានតែឧបេក្ខាក៏មិនបានធ្វើឲ្យកូននឹងកំសត់ប្រសិជ្ជទីពឹងនឹងប៉ុន្តែបើមានតែមេត្តាករុណាមុទិតាប៉ុណ្ណឹងកូននឹងមិនដឹងជាត្រូវរស់ដោយខ្លួនឯងយ៉ាងម៉េចទេអានម៉ែឪទាំងស្រុងអញ្ចឹងដូច្នេះម៉ែឪនឹងត្រូវមានទាំងចំណែកមេត្តាករុណាមុទិតាដើម្បីគ្រប់គ្រងលើកូនប្រុសស្រីឲ្យកូនប្រុសស្រីនឹងបានរស់ឲ្យកូនប្រុសស្រីនឹងកក់ក្ដៅហើយក៏ត្រូវមានឧបេក្ខាដើម្បីគ្រប់គ្រងឲ្យកូននឹងឯងស្វែងរកទីពឹងជួយខ្លួនឯងប្រកូននឹងមិនមែនរស់នៅតែជាមួយខ្លួនឯងជាម៉ែឪរហូតទេត្រូវរស់នៅជាមួយនឹងច្បាប់សពគ្រប់ទាំងអស់អញ្ចឹងត្រូវតែប្រព្រឹត្តកិច្ចការងារឲ្យបានត្រឹមត្រូវទៅតាមច្បាប់នឹងរឿងប្រព្រំនឹងព្រំមុខ4ល្អទាំង4ណាតែមិនមែនល្អតែ3ខូចមួយនោះទេណាត្រូវតែល្អទាំង4អញ្ចឹងកូនប្រុសស្រីនឹងគឺត្រូវតែទំនុកបម្រុងធ្វើសការៈដូចជាឲ្យដល់ប្រព្រំគឺមេដាឬដានៅផ្ទះហ្នឹងចឹងហើយទី4ហ្នឹងគឺជាព្រះអរហន្តសម្ដែងដល់ទឹកចិត្តស្មោះក្នុងកូនប្រុសស្រីហ្នឹងវាតែព្រះអរហន្តដែលអស់ចិលេសចេញទៅណាយម៉ែឪហ្នឹងមានចិត្តស្មោះហ្នឹងក្រៃលែងណាស់លើកូនប្រុសស្រីនៅក្នុងសេចក្តីនេះខ្ញុំបកណាខ្ញុំបាទហ្នឹងបានសិក្សាប្រវត្តិរឿងមួយនៅក្នុងគម្ពីរវិមានវត្ថុក្នុងចូលរដ្ឋវិមានវត្ថុនឹងសម្ដែងអំពីឧបាសកមួយរូបមានឈ្មោះថាសុជាតៈនឹងយើងជាកូនប្រុសស្រីក៏ត្រូវសិក្សាទៅតាមនឹងហើយក៏យើងដឹងពីគុណមេត្តាបិតាតាមផ្ទៃរឿងនឹងដែរ
ដែលមានចិត្តពិតប្រកបណាចឹងនឹងនៅក្នុងនគរមួយឈ្មោះថាអសកៈនគរអសកៈនោះគឺជានគរមួយនៅទីខាងត្បូងឈៀងខាងលិចត្រង់សាវត្ថីឆ្ងាយណាគឺជាដែនដីមួយដែលក្នុងកាលនោះអាចារ្យពេវរីព្រាមនឹងឯងបាននាំកូនសិស្សយ៉ាងច្រើនទៅរស់នៅនឹងចុងនគរអសកៈហ្នឹងណាហើយព្រះរាជាអសកៈនឹងឯងមានអាកម៉ែស្រីហើយក៏មានកូនមួយដាក់ឈ្មោះថាសុជាតៈប្រែថាជាអ្នកមានកំណើតល្អចឹងណាទៀតហ្នឹងគឺមានកំណើតល្អសុជាតៈហ្នឹងហើយនៅពេលដែលសុជាតៈហ្នឹងចាប់កំណើតកើតណាប្រសូតចាប់ទីនៃម្ដាយមកក្នុងកាលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងបាន30ព្រះវស្សាហើយណានៅសល់តែ15ព្រះវស្សាទៀតទេហើយសុជាតៈដែលគាត់បានកើតជាកូនស្ដេចនៅក្នុងនគរអសកៈហ្នឹងក្នុងដែនអសកៈអញ្ចឹងមកទីបនគាត់នឹងធ្លាប់បានបួសជាព្រះភិក្ខុក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈនៅជាបឋជជនមែនប៉ុន្តែមានសិលល្អណាស់ជាបព្វជិតល្អត្រួតត្រងនៅធម៌វិន័យជាអ្នកមានសិលក្រោយពីអស់ជីវិតទៅក៏បានទៅកើតនៅក្នុងឋានតាវតិនដោយអំណាចនៃសីលគុណនិងចតិមកវិលវល់ក្នុងសុគតិភពក្នុងព្រះពុទ្ធសាសនាព្រះសមណគោតមរមនៅគ្រូក៏បានកើតមកជាសុជាតៈនឹងក្នុងរាជតកូលកូនស្រាច់ណាស់ទៀតដោយអានិសង្សិលប៉ុន្តែនៅពេលកើតនឹងក៏ពុទ្ធត្រាស់បាន30ឆ្នាំបាត់នៅពេលដែលកើតមកមិនទាន់បានប្រមាណឆ្នាំផងនឹងមួយឆ្នាំអីប៉ុណ្ណឹងឯងម្ដាយនឹងក៏បានបាត់បង់ជីវិតទៅនឹងក៏ប៉ុន្តែក៏បានរស់រៀនមានជីវិតហើយសម្បីមេត្តាត្រីគ្រប់គ្រងត្រឹមតែមួយឆ្នាំយ៉ាងណាក៏ធ្វើឲ្យយើងអាចដើម្បីមានជីវិតរស់បានដោយការបើកដោះម្ដាយជាដើមហើយនឹងការគ្រប់គ្រងតាំងតែពីយើងនៅក្នុងផ្ទៃដូចជាសុជាតៈហ្នឹងតាំងតែពីនៅក្នុងផ្ទៃអីចឹងណានឹងប៉ុន្តែក៏ជាការកំសត់មួយដែរប្រវត្តិរបស់សុជាតៈហ្នឹងក្រោយពីម្ដាយស្លាប់ទៅប្របាទអសកៈហ្នឹងក៏បានចាត់ចែងស្ត្រីម្នាក់បានជាអគ្គមហេសីក្រោយហ្នឹងហើយក៏បានមានកូនមួយទៀតប្អូនសុជាតៈហ្នឹងប្រមាណជា3ឆ្នាំអីប៉ុណ្ណឹងពី3ឆ្នាំហ្នឹងណាហើយដល់តែកូនហ្នឹងកើតមកស្អាតល្អទៅចាស់ទៅចង់អញ្ចឹងម្ដាយនឹងក៏បានរៀបចំកូននឹងឲ្យបានល្អនាំយកទៅជួបបិតាបិតាស្រឡាញ់កូននឹងឯងក៏មិនបានពិចារណាឲ្យសពគ្រប់ក៏ប្រទានពួរឲ្យមហេសីនឹងមហេសីក្រោយនឹងមហេសីនឹងក៏ទទួលពួរប៉ុន្តែមិនទាន់បានប្រាប់ថាបំណងប្រាថ្នារបស់ខ្លួនដែលត្រូវទទួលពួរអំពីព្រះស្វាមីនឹងព្រះជានឹងមិនទាន់បានប្រាប់ទេប៉ុន្តែព្រះជាបានប្រទានពួរបានសេចក្តីថាមហេសីនឹងចង់បានវត្ថុបំណងយ៉ាងណាគឺព្រះស្វាមីនឹងប្រទានឲ្យនឹងពាក្យថាពួរនឹងអញ្ចឹងណាអញ្ចឹងគឺទទួលទុកសិនណាដល់តែកូននឹងបានអាយុ12ឆ្នាំបានអាយុ12ឆ្នាំសុជាតៈអាយុ5ដល់10ទៀតអាយុ5ដល់10ហ្នឹងគឺត្រូវពេលព្រះសម្មាសម្ពុទ្ធបរមគ្រូបរិនិព្វានណាអញ្ចឹងទៅមេដាក៏បាននាំកូននឹងឯងទៅទទួលពួរពីបិតាសុំឲ្យកូននឹងបានរៀបសម្បត្តិបិតាភ័ក្រខ្លួនទៅយ៉ាងតែម្ដងទៀត
នឹងថាសំរេចសម្បត្តិមិនសេចក្តីតកូនយើងនេះល្អតិចតិចងដូចជាដូចជាទេវតាហើយនាងមកសំពោឲ្យរេចសម្បត្តិដល់កូននឹងយ៉ាងម៉េចទៅឲ្យសេចក្តីតនឹងបានទៅជាមនុស្សយ៉ាងណាប៉ុន្តែហេតុតែទឹកចិត្តមេត្តាទៅនឹងគឺទទូចទទេចង់ឲ្យរេចសម្បត្តិនឹងបានមកលើកូនហើយនឹងក៏យើងមិនអាចបន្ទោសបានដែរប៉ុន្តែទឹកចិត្តដែលប្រព្រឹត្តទៅដោយមេត្តាដោយករុណាដោយមុទិតាណាទៅប៉ុន្តែរឿងឧបេក្ខាវាជារឿងមួយដែលប្រកបដោយបញ្ញាយល់ដឹងក្នុងហេតុផលនៃជីវិតវាជារឿងមួយដែលត្រូវសិក្សាដែលត្រូវអាស្រ័យធម្មៈណាទៅមិនមែនចេះតែបានបានធម្មតាដោយឧបេក្ខានឹងឯងល្អត្រឹមត្រូវទេចិត្តមានអញ្ចឹងបន្តិចបន្តួចបតបន្សំឧបេក្ខាព្រះមហាហ្នឹងប៉ុន្តែដល់ច្បាស់លាស់ដិតដល់ប្រសើរគឺតើតែអាស្រ័យសិក្សាធម្មៈបានជួយពីហេតុផលនៃជីវិតច្បាប់ធម្មជាតិនឹងយ៉ាងណាយ៉ាងណាមេបាបិតានឹងទៅចម្រើនទៅដោយឧបេក្ខាព្រះមហាបានបើខ្វះតែឧបេក្ខាឬឧបេក្ខាទន់ខ្សោយចិត្តឲ្យប្រសោតកូនដោយមេត្តាឬក៏ករុណាមុទិតាប៉ុណ្ណឹងអាហ្នឹងកូននឹងមុខតែមិនបានរឹងតឹងទេនឹងអត់ប្រឹងប្រែងអីដើម្បីស្វែងរកទីពឹងឲ្យខ្លួនឯងទេពឹងតែម៉ែឪអ្នកមានឬក៏តកូលពងខ្ពស់អីអញ្ចឹងទៅអាហ្នឹងវាអាចខូចអនាគតរបស់ខ្លួនតែអញ្ចឹងបានជាត្រូវពឹងព្រះមហាទី4គឺបេខាព្រះមហាទីម៉ែទីឪណាម៉ែឪត្រូវឃើញទៅដល់ច្បាប់ធម្មជាតិដំណើរជីវិតដែលត្រូវរស់នោះយ៉ាងណានឹងមិនម៉ែឪយើងនឹងត្រូវនៅគ្រប់គ្រងកូនប្រុសស្រីបានរហូតទេត្រូវអាស្រ័យឧបេខាព្រះមហាគ្រប់គ្រងឲ្យកូននឹងបានទីពឹងដោយខ្លួនឯងតទៅហើយប៉ុន្តែឥឡូវម្ដាយនឹងអាស្រ័យមេត្តាករុណាមុទិតាទៀមទារាជសម្បត្តិឲ្យកូនរហូតក្រោយក្រោយមកនឹងចិត្តតែទទូចទេដល់តែពេលមួយនឹងគឺថាបញ្ចេញម្ដងនឹងបរិជាមិនព្រមប្រគល់ឲ្យមិនព្រមប្រគល់ឲ្យគឺបានទល់ព្រះជាបើប្រកាសជាស្ដេចកាន់នៅទស្សពិតរាជធัวប្រកាន់សច្ចៈវាចាមិនត្រូវក្បត់ពាក្យសម្ដីទេថាប្រទានពូឲ្យខ្ញុំម្ចាស់ឲ្យត្រូវតែឲ្យមកខ្ញុំម្ចាស់ត្រូវការពូហ្នឹងចឹងបេដាហ្នឹងក៏នឹកឃើញថាខ្លួនឯងមិនបានពិចារណាជាមុនហើយបញ្ញត្តិបញ្ញាប់ដើម្បីថានឹងឲ្យពូដល់នាងហ្នឹងអញ្ចឹងឥឡូវជ្រុលពេលហើយក៏ឲ្យក្បត់សម្ដីក៏ទៅនិយាយជាមួយកូនសុជាតៈរហូតដល់យំបង្ហូរទឹកភ្នែកចឹងសុជាតៈហ្នឹងក៏យំជាមួយឪទៅលួងលោមឪថាកុំឲ្យព្រះបេដាព្រួយបតីអីកូនមិនចាំបាច់ខ្សោយរួចទេចឹងបេដានឹងថាអញ្ចឹងគឺបេដានឹងចាត់ចែងនគរមួយវិមានប្រាសាទដើម្បីឲ្យកូននឹងឯងបានគ្រប់គ្រងកន្លែងនឹងថាទេបត់មិនត្រូវការប្រាថ្នាគ្រប់គ្រងនគរគ្រប់គ្រងអីទេអញ្ចឹងបេដាយកកូនទៅឲ្យនៅនឹងស្ដេចដតីទេកូនក៏មិនត្រូវទៅនៅតែជាមួយស្ដេចដតីណាដែរហើយក៏បានក្រាបទូលបេដាទៅថាបត់ចង់ទៅនៅក្នុងព្រៃពេលហ្នឹងឯងបេដានឹកកណោះកូនចាប់កូនយកមកអោបថាស្ងាស់កូនហើយក៏ថាកូនទៅចុះអាចាំបេដាអស់ជីវិតទៅចាំអាស្រ័យសមត្ថភាពមកយករាជសម្បត្តិគ្រប់គ្រងទៅទឹកចិត្តបេដាហ្នឹងគឺមានដំណងចង់ឲ្យកូនសោយរាជហ្នឹងក៏ទៅតាមនឹងអញ្ចឹងទៅណាទៀតទឹកចិត្តម៉ែឪហ្នឹងចឹងក៏បានសុជាតៈនឹងទៅនៅក្នុងព្រៃឃ្លាតចេញអំពីបេដាទៅ
កំព្រាម្ដាយតាំងពីមួយឆ្នាំជាងហ្នឹងឥឡូវអាយុបាន15ក៏ត្រូវឃ្លាតចេញអំពីបីដាទៅនៅក្នុងព្រៃថ្ងៃទៅនៅមុនដំបូងហ្នឹងទៅនៅក្នុងតកូលព្រានព្រៃទៀតម្ល៉េះក៏ទៅជាអ្នកបាញ់សត្វអីជាមួយនឹងតកូលគេហ្នឹងអញ្ចឹងទៅហ្នឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធទៅទៅប្រតិភិនបានមួយខែជាងនឹងបន្តក្នុងកាលនោះក្នុងការព្រះមហាកស្សបៈចាត់ចែងដើម្បីរៀបចំចងក្រងនៅព្រះធម៌ព្រះវិន័យមានការកំណត់ខែថ្ងៃអីស្រួលវល់ហើយព្រះអរហន្តទាំងឡាយក៏មានការចែកផ្លូវដើម្បីទៅកាន់ទីដតីតាមអធិស្ឋាននិងដើម្បីដឹកនាំវិន័យសត្វទាំងឡាយព្រះមហាកច្ឆាយនៈថេរៈណាទៀតនឹងក៏បាននិមន្តមកក្នុងបច្ចន្ទប្រទេសនៃក្រុងរាជក្រឹត្យគង់នៅក្នុងទីនោះក្នុងកាលនៅឯងនិយាយអំពីសុជាតៈដែលបានទៅនៅក្នុងព្រៃជាអ្នកដេញបាញ់សត្វហ្នឹងនៅក្នុងព្រៃហ្នឹងប្រហែលខែកន្លងមកហ្នឹងក៏មានទេវតាមួយអង្គដែលឆ្លាប់ជាសម្លាញ់របស់សុជាតៈកាលដែលនៅបួសជាមួយគ្នាក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈបំណងល្អឲ្យដល់មិត្តសម្លាញ់ហ្នឹងឯងក៏និមិត្តជាសត្វមួយទៀតនិមិត្តជាសត្វមួយហ្នឹងឯងពីមុខសុជាតៈហ្នឹងរត់នឹងមិនរត់ទៅណារត់សំដៅមកកន្លែងរបស់ព្រះមហាកច្ឆាយនៈរួចក៏បាត់ទៅសុជាតៈក៏បានជួបដល់ព្រះមហាកច្ឆាយនៈក៏ឈួរកាន់គ្រឿងសត្រាវុធកាន់ព្រួញកាន់ដំពេងនឹងឯងថ្មឹងអញ្ចឹងទីចំពោះមុខព្រះសមណៈព្រះមហាកច្ឆាយនៈសំដីពិចារណាបានជ្រាបជាក្តីនឹងហើយក៏សាកសួរអំពីអ្នកជាណាជាព្រានព្រៃឬក៏ជាព្រះជាឬក៏ជាព្រះជាបាត់អីនឹងយ៉ាងណាសុជាតៈក៏បានរៀបរាប់អំពីជីវិតរបស់ខ្លួននឹងឯងដល់ព្រះមហាកច្ឆាយនៈទៅក្នុងកាលនោះក៏បានទូលសួរព្រះមហាកច្ឆាយនៈអំពីជីវិតរបស់សមណៈដែលនៅក្នុងព្រៃហ្នឹងខ្លួនឯងក៏នៅក្នុងព្រៃព្រះថេរៈក៏នៅក្នុងព្រៃព្រះថេរៈក៏បានឆ្លើយប្រាប់ទៅដោយបតិករណាអាត្មានៅក្នុងព្រៃនេះវាចាកបានណាដោយបាទវាចាកតនេតេនវាចាកកាមេសមិច្ឆាចារៈវាចាកនៅមុសាវាទវាចាក់នៅការបរិភោគទឹកស្រវឹងសម្ដែងទៅតាមអធិស្ឋានរបស់លោកដើម្បីជួយដល់សេចក្ដីតៈណាអាត្មានឹងឯងគឺថាជាអ្នកស្ងប់រងាប់ជាពហុសោតជាអ្នកដឹងគុណមានការសង្រួមហើយក្នុងសត្វទាំងឡាយឬអញ្ចឹងទៅសេចក្ដីតៈមានឧបនិស្ស័យវាចារបស់លោកម្ចាស់ពីរោះហើយពីរោះនឹងអញ្ចឹងទៅព្រះមហាកច្ឆាយនៈពិចារណាទៅទៅពិចារណាទៅឃើញថាសុជាតៈនឹងនៅរស់បានតែ5ខែទៀតទៅត្រូវស្លាប់នឹងអញ្ចឹងនឹងវាមានស្លាប់ពីក្មេងអញ្ចឹងណាខ្លួនឯងទៅតែអាយុ15ចូល16ហ្នឹងណាអញ្ចឹងព្រះមហាកច្ឆាយនៈក៏ប្រាប់ទៅប្រាប់ថាសុជាតៈអ្នកមិនអាចនៅរស់បានយូរទៀតទេ5ខែទៀតទេអ្នកត្រូវស្លាប់ហើយសុជាតៈភ័យតក់ស្លុតនៅទៀតសាកសួរថាខ្ញុំនឹងត្រូវទៅនៅឯណាទៅរួចផុតពីសេចក្តីស្លាប់ទៅរៀនវិជ្ជាសិលសាស្ត្រអីនឹងយ៉ាងណាព្រះមហាកច្ឆាយនៈប្រាប់ថាអ្នកទៅនៅទីណាក៏មិនរួចពីស្លាប់អ្នកមានទ្រព្យសម្បត្តិយ៉ាងណាក៏មិនរួចពីស្លាប់អ្នកដែលកើតក្នុងតកូលស័ព្ទព្រានវិស័កសូត្រយ៉ាងណាក៏មិនរួចពីស្លាប់អ្នកចេះមន្តវិជ្ជារេយមន្តពូកែយ៉ាងណាក៏មិនរួចពីស្លាប់តាបោះអីស្រីបានរឹតអភិញ្ញាយ៉ាងណាក៏មិនរួចពីស្លាប់សំដីព្រះអរហន្តដែលអស់កិលេសហើយក៏នៅតែបែកឃ្លាយរំលាយខណ្ឌដែរដោយចឹងទៅសេចក្ដីតសំទីពឹងហើយសំលោកម្ចាស់បានជាទីពឹងថាអ្នកកុំយកអាត្មាជាទីពឹងអីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយអ្នកយកពុទ្ធជាទីពឹងទៅដល់ទៅសេចក្ដីតសួរពុទ្ធព្រះថេរៈប្រាប់ព្រះអង្គព្រះនិព្វានហើយ
ចឹងក៏ពោលរៀបរាប់អំពីគុណព្រះសម្មាសម្ពុទ្ធទៅគឺជាតកជ្រះថ្លាពោលថាបើព្រះអង្គនៅឆ្ងាយរាប់ពាន់យោជន៍ក៏ខ្ញុំត្រូវទៅដែរប៉ុន្តែឥឡូវសូមដល់ព្រះពុទ្ធវិធោប្រសងជាទីពឹងហើយព្រះថេរៈក៏ឲ្យកម្មសិល5ចឹងនឹងឲ្យសមាទានសិល5ចឹងទៅហើយថាប្រយោជន៍ដែលអ្នកនៅក្នុងព្រៃតទៅទៀតអត់ទេអ្នកត្រូវទៅចូលនគរហើយសូមត្រាប់សម្បត្តិអំពីបិតានឹងឲ្យធ្វើទានទៅតម្រាំដល់ថ្ងៃដែលអ្នកស្លាប់នឹងអញ្ចឹងហើយព្រះមហាកច្ឆាយនៈក៏ប្រទាននៅព្រះបរមចរិយរកធាតដែលបានមកអំពីកន្លែងចែកកធាតនោះទៀតឲ្យដល់សុជាតៈយកទៅហើយក៏បានសុជាតៈនឹងអារាធនាព្រះថេរៈនឹងឯងព្រះថេរៈនឹងនិមន្តទៅពេលក្រោយសុជាតៈបានទទួលបិតានៅក្នុងរឿងនឹងបានប្រទានព្រះបរមចរិយរកធាតបិតាអសកៈស្រឡាញ់កូនណាស់ក៏សាងបច្ច័យដីបញ្ចុះព្រះបរមរីសរីរកធាតឲ្យកូនបានធ្វើទៀនរួចទៅក៏បាននិមន្តព្រះថេរៈមួយអលើដោយព្រះភិក្ខុសង្ឃកសាងព្រះវិហារនៅក្នុងនគរអសិកៈនោះទៀតនិងសេចក្តីក្រោយពីអស់ជីវិតទៅបានបដិសន្ធិនៅមេឋានតាវតឹងទៀតនៅពេលដែលបូជាសពនឹងបានចុះមកចរចាជាមួយគ្នានឹងបិតាជាមួយនឹងព្រះថេរៈនៅក្នុងសេចក្តីនេះព្រះមហាកច្ឆាយនៈក៏បាននាំយករឿងនេះឯងទៅប្រាប់ដល់ព្រះសង្ឃទីតិកាចារ្យហើយព្រះសង្ឃទីតិកាចារ្យក៏បានលើកយកនៅរឿងនេះឯងចងក្រងដាក់នៅក្នុងគម្ពីរវិមានវត្ថុរហូតមកក្នុងបតមិសង្គេយានីហ្នឹងតាំងពីពេលហ្នឹងមកណាទានបន្ទាប់ពីព្រះអង្គត្រាស់បាន45ព្រះវស្សាព្រះនិព្វានទៅបាន3ខែសង្គេយានីលើកទី1ហ្នឹងឯងព្រះសង្ឃទីកាចារ្យហ្នឹងក៏បានរៀបចំនៅរឿងរបស់សុជាតៈហ្នឹងក្នុងគម្ពីរវិមានវត្ថុហ្នឹងຕົកមកសូមប្រកាសណាទុនចាស់ញាតិញោមបងប្អូនស្រីប្រុសទាំងអស់ពិចារណានៅក្នុងសាច់រឿងព្រះសុជាតៈដែលជាឧបាសកដល់នៅប្រតនត្រៃហើយជាអ្នកមានសិលជាប្រកដីសັດថ្ងៃនៅនាឋានតាវតឹងសូមអនុមោទនាសុខាមត្តៃយតាលោកេកូនគិតខ្នាន់គ្នាកុំឲ្យមានខ្វះប្រណិប័តមេត្តាដោយដឹងគុណច្បាស់បានបនច្រើនណាស់សុខសាន្តក្នុងលោកអថាបេតៃយតាសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រណិប័តបិតាថ្លៃថ្លាប្រយោគមានផលបានភោគជារោគជួបសឹកតោសៈគឺជាសត្រូវខាងក្នុងទាំងដែលកើតឡើងអាស្រ័យចិត្តណារំលែងដុតនៅចិត្តនោះព្រះបិតូចជាភ្លើងអាស្រ័យអស់ណារំលែងដុតនៅអស់នោះឲ្យខ្ទេចខ្ទីយ៉ាងនោះដែរពុទ្ធំសរណំកច្ឆាមិតហំមំសង្ឃំសរណំកច្ឆាមិសូមអនុមោទនារងចាំស្ដាប់ព្រះធម៌ជាបន្តទេណាសូមអនុមោទនា